ភារកិច្ចឬថាធ្វើការចិញ្ចឹមរោស៊ីហ្នឹងបាទកូនហ្នឹងដើម្បីមកអណាបណ្ដោះបណ្ដាលឬថាឲ្យកូនហ្នឹងខំរៀនអញ្ចឹងណាគឺថាលពុកខំរដ្ឋបាលមកចិញ្ចឹមកូនក្នុងអត្ថន័យនៃកំណាបនេះឯងដូចលោកវឌ្ឍនាថាខំធ្វើការសប្ដថ្ងៃហ្នឹងគឺដើម្បីតែកូនអញ្ចឹងដែរបាទបាទដើម្បីគ្រួសារដើម្បីកូនហ្នឹងហើយបាទហើយអញ្ចឹងកំណាបនេះគឺដើម្បីរំលឹកដល់ថ្ងៃគុណមាតរំលឹកគុណបិតាបិតាចាហើយកំណាបនេះគឺនិពន្ធដោយលោកសំវិជាដែលនាងខ្ញុំនឹងសូត្រជាបទពាក្យ7បាទសូមអញ្ជើញអ្នកគ្រូចាលោកឪពុកជាបង្គោលគ្រួសារម៉ែពុកមានគុណធ្ងន់ដូចគ្នាលោកឪពុកគឺជាមេគ្រួសារលោកឪពុកស្វែងរកថាងវិការតួធ្ងន់ម្ដេចម្ដាចិញ្ចឹមបុត្រឪពុកពំបានពងពិតជាមេគំនិតធំបំផុតត្រួតត្រងគ្រួសារមិនឲ្យស្រុតជ្រុំជ្រែងដល់បុត្រនឹងទូមានពុកបនជូនកូនទៅសាលាកិញ្កាផ្សេងផ្សេងពុកបងរៀនគុណធម៌សលធម៌ពុកប្រាប់ព្រៀនចង់ឲ្យកូនមានខ្លាចកូនក្រពុកជាបង្គោលដ៏មាំរឹងកូនប្រុងស្រីពឹងលើជំហរពុកប្រដៅកូនឲ្យធ្វើល្អស្មោះសរទៀងត្រង់តាមផ្លូវច្បាប់ទំនៀមទម្លាប់ប្រពៃណីពុកមាននីតិបង្ហាញប្រាប់ពុកថាកំអាងលើចង្កាប់ឲ្យតែស្វាហាប់កំទុនខ្សោយប្រាប់កូនប្រុសស្រីឲ្យខំរៀនពុកថាពុកគ្មានអ្វីនឹងឲ្យមានតែវិជ្ជាគឺជាត្រើយសម្រាប់ថ្ងៃក្រោយអនាគតនឹកឃើញដល់ពុកមិនភ្លេចទេតួចេប្រដៅឲ្យមូមុតឲ្យកូនកូនជឿធរព្រះពុកពុកខំប្រយុទ្ធនឹងជីវភាពជូនពរថ្ងៃបុណ្យ Father's Day ដល់ពុកយើងគេសូមទៀនជ្រាបសូមមិត្តជាពុកមានសុខភាពជារៀងដរាបតទៅអើយចាកំណាប់នឹងខ្ញុំចាដូច្នេះសូមលោកវឌ្ឍនាមានសុខភាពអាយុយឺនយូរហើយនឹងព្រមទាំងបៃតាទាំងអស់ដែរសូមអរគុណអ្នកគ្រូហើយសូមអរគុណជំនួសដល់ជំនួសឲ្យបៃតាទាំងអស់ដែរបាទបាទហើយពិតជាព្រោះមែនអរគុណច្រើនណាស់អ្នកគ្រូណាចាបាទហើយយើងនឹងជួបគ្នានៅសប្តាហ៍ក្រោយទៀតអ្នកគ្រូចាបាទអស់លោកលោកស្រីទូទស្សនិកជនយើងសូមសម្រាប់មួយផ្លែតសិនហើយយើងនឹងវិលមកជួបអស់លោកលោកស្រីសាជាថ្មីម្ដងទៀតនៅក្នុងពេលដ៏ខ្លីបាទសូមអរគុណសូមជម្រាបលាជារៀងរាល់ថ្ងៃច័ន្ទជាពិសេសយើងក៏សូមថ្លែងអំណរគុណដល់ Law Office of Louis Haskell ដែលបានគាំទ្រទូរទស្សន៍យើងជាយូរអង្វែងហើយសម្រាប់កិច្ចការទូទៅនិងព័ត៌មានបន្ថែមសូមទាក់ទងបើក website www.vocatv2010.blogspot.com ឬទូរស័ព្ទលេខ9789969 ឬ9787726190សូមអរគុណជាអនេកកបការជម្រាបសួរបងប្អូនជនរំជាតិជាទីស្នេហានេះគឺជាអាវកពោភ្នំដែលកំពុងតែល្បីពេញនិយមឯណឹងដែលជាអាវដែលស្អាតជាងគេនៅទូទាំងពិភពលោកមកអសរខាងក្រោយជ
ាឈ្មោះនៃចលនារបស់យើងហើយនៅខាត់បងនឹងជាឈ្មោះនៃយុទ្ធនាការទប់ស្កាត់ពលរាគីសនីនៅតំបន់រ៉ែងដែលជាតំបន់ស្អាតជាងគេនិងជាតំបន់ដែលសល់ប្រៃឈើច្រើនជាងគេនៅប្រទេសកម្ពុជាបើសិនមកមានបងប្អូនណាក្នុងស្រុកឬក៏ក្រៅស្រុកដែរបាទខ្ញុំបាទសូមស្វាគមន៍មកលោកលោកស្រីសាយទៅថ្មីម្ដងទៀតនៅក្នុងពេលនេះយើងមានសមាជិកគណៈកម្មការវត្តត្រៃរតនារាមចូលរួមនៅក្នុងកម្មវិធីយើងហើយគាត់មានដំណឹងមួយដ៏ខ្លីដើម្បីចែកជូនដល់អស់លោកលោកស្រីពុទ្ធបរិស័ទទាំងអស់បាទហើយខ្ញុំបាទសូមជម្រាបសួរស្វាគមន៍ចិនតាហើយបាទសូមជម្រាបសួរលោកសម្រិតបាទជម្រាបសួរបាទសុខសប្បាយបាទសូមស្វាគមន៍សាយទៅថ្មីម្ដងទៀតលោកទាំងពីរមកចូលរួមនៅក្នុងកម្មវិធីទូទូសម្លេងខ្មែរអមេរិកនៅរាជត្រីនេះគឺមានដំណឹងដើម្បីចែកជូនទៅដល់ប្រជាពលរដ្ឋរបស់យើងគឺជាពិសេសពុទ្ធបរិស័ទរបស់យើងហ្នឹងណាបាទហើយសូមអញ្ជើញមានប្រសាសន៍តែម្ដងទៅដោយពេលវេលាយើងវាខោចហើយបាទជាដំបូងខ្ញុំកណាសូមកាត់ថ្លៃមកគុំដល់ប្រធានធិរៈគ្រប់ព្រះអង្គក៏សូមជម្រាបសួរដល់លោកលោកស្រីពុទ្ធបរិស័ទទាំងអស់ជាទីគោរពនិងជាទីមេត្រីហើយខ្ញុំសូមអរគុណដល់ទូតវូកាដែលបានអនុញ្ញាតឲ្យខ្ញុំពំនាំដំណឹងមកជម្រាបជូនហើយនឹងដូចក៏ជាដូចអញ្ជើញឲ្យលោកលោកស្រីក្នុងថ្ងៃនេះដែរបាទដំណឹងពិសេសនោះគឺដូចលោកវឌ្ឍនានឹងស្រាប់ហើយថាវត្តត្រៃរតនារាមយើងគឺពុំទាន់មានប្រជាអធិការទេហើយតាមទំនៀមទម្លាប់យើងគឺវត្តនីមួយៗត្រូវមានប្រជាអធិការវត្តដើម្បីជួយនាំជួយដឹកនាំវត្តហើយនឹងជួយមើលការខុសត្រូវថែរក្សាវត្តដូច្នេះយើងខ្ញុំដែលជាគណៈកម្មការអាចារ្យវត្តនិងពុទ្ធបរិស័ទទាំងអស់ព្រមទាំងព្រះសង្ឃប្រចាំវត្តត្រៃរតនារាមបានមួយមតិគ្នាជាឯកច្ឆន្ទនិងប្ររពធ្វើបុណ្យអភិសេកព្រះអង្គមីឡែមឲ្យឡើងធ្វើជាចៅអធិការប្រចាំវត្តត្រៃរតនារាមយើងតាមពេញពុទ្ធសាសនាតាំងពីបរមកាលយើងមកដូចខ្ញុំបានជម្រាបពីមុនហើយថាយើងត្រូវតែមានប្រជាអធិការដើម្បីជួយថែរក្សាវត្តនិងមើលការការគ្រប់គ្រងវត្តកម្មវិធីនេះនឹងប្រព្រឹត្តទៅថ្ងៃសៅរ៍ទី21ខែមិថុនាវេលាម៉ោងយើងជួបជុំគ្នាវេលាម៉ោង3រសៀលកាលពីថ្ងៃមុនខ្ញុំជឿជាក់ថាមានបានមានខំបន្តិចដែលផ្សាយថ្ងៃសុក្រតាមការពិតកម្មវិធីយើងគឺនឹងចាប់ផ្ដើមនៅថ្ងៃសៅរ៍ខាងនេះឯងគឺវេលាម៉ោង3រសៀលគឺយើងជួបជុំបងប្អូនញាតិមិត្តពុទ្ធបរិស័ទជិតឆ្ងាយនឹងធ្វើពិធីនមស្ការព្រះរតនត្រ័យសមាទានសិលនឹងធ្វើពិធីស្រោចព្រះសគុណវេរីនឹងប្រគេនបញ្ញាបាទបញ្ញាបាទប្រគេនដល់ព្រះអង្គមីឡែមបាទហើយយើងធ្វើឌីស្រោចទឹកមានបាទនៅថ្ងៃសៅរ៍នៅថ្ងៃសៅរ៍3បាទជួបគ្នាវេលាម៉ោង3បាទក្រោយនេះណាបាទនឹងម៉ោង6គឺធ្វើយើងធ្វើដល់ពិធីនមស្ការព្រះរតនត្រ័យសមាទានសិលចំណងព្រះវរិទ្ធនិងសម្ដែងព្រះធម៌ពិសេសទេសនាពិសេសហ្នឹងបាទហើយដល់ស្អែកឡើងថ្ងៃអាទិត្យអូយើងក៏មានទទួលដូចភោជនាហារខ្លះដូចបបរដែរដល់ចាស់ចាស់ហ្នឹងពេលល្ងាចបាទពេលល្ងាចដែរជួបជុំនិយាយគ្នាលេងដែរបាទដល់ថ្ងៃអាទិត្យទី22វេលាម៉ោងយើងជួបជុំគ្នាវេលាម៉ោង9កន្លះព្រឹកយើងជួបជុំបងប្អូនញាតិមិត្តពុទ្ធបរិស័ទជិតឆ្ងាយនមស្ការព្រះរតនត្រ័យសមាទានសិលនិងដាក់បាតដាក់បង្សកូលនិងវេភតហាប្រគេនដល់ព្រះសង្ឃព្រមទាំងដល់ម៉ោង11កន្លះគឺយើងជូនភតហាដល់ភ្ញៀវពិសេសគឺជាកិច្ចបញ្ចប់ដូច្នេះអាស្រ័យហេតុនេះដូចបានជម្រាបទៅនេះខ្ញុំសូមអញ្ជើញអស់លោកលោកស្រីបុរសទាំងអស់ដើម្បីចូលរួមបានកោះកោហើយនឹងអនុមោទនាយកកសលរៀងខ្លួនតាមសេចក្តីប្រាថ្នាបាទបាទហើយសូមអរគុណច្រើនហើយអញ្ចឹងបញ្ជាក់សារឡើងវិញគឺនៅថ្ងៃសៅរ៍នេះថ្ងៃទី21បាទថ្ងៃសៅរ៍ថ្ងៃទី21នៅម៉ោង3រសៀលចាប់ផ្ដើមពីម៉ោង3រសៀលបាទបាទហើយនៅថ្ងៃអាទិត្យទី22គឺចាប់ផ្ដើមពីម៉ោង9ព្រឹកម៉ោង9ព្រឹកដល់ហើយក
ម្មវិធីលំអិតតទៅទៀតគឺនៅក្នុងបាទក្នុងនោះបាទគាត់ថាយើងចាប់ផ្ដើមនៅថ្ងៃទី21ថ្ងៃសៅរ៍ទី21ពីម៉ោង3ចាប់ផ្ដើមថ្ងៃអាទិត្យទី22ពីម៉ោង9:30 នាទីព្រឹកបាទបាទហើយសម្រាប់មានឲ្យចង់បន្តបាទខ្ញុំសូមគោរពខ្ញុំអត់មានអីទេខ្ញុំគ្រាន់តែបញ្ជាក់ថាឥឡូវយើងសូមអញ្ជើញអរពុទ្ធបរិស័ទទាំងអស់ដែលចូលចិត្តទៅគាំទ្រនៅវត្តរតនារាមហើយនឹងជួយធ្វើបុណ្យចូលចិត្តធ្វើបុណ្យនៅកន្លែងនោះដែរសូមឲ្យអញ្ជើញទៅបានកកដើម្បីប្រសិទ្ធពរជ័យដល់ព្រះអង្គមីឡែមដែលទើបតែតំណែងថ្មីបាទហើយណាមួយនឹងទើបទី1ហើយនៅមួយវគ្គទៀតដែលខ្ញុំចង់និយាយថាសូមឲ្យយើងនឹងស្រស់ស្រួលគ្នាគណៈកម្មការទាំងសងខាងនឹងស្រស់ស្រួលគ្នាដើម្បីឲ្យវត្តយើងបើកវិញទៅកុំឲ្យមានការឆ្លោះប្រកែកគ្នាទៀតឥឡូវចាស់ចាឥឡូវពុទ្ធបរិស័ទខ្វះកន្លែងធ្វើបុណ្យបាទយើងចង់មានកន្លែងធ្វើបុណ្យសូមឲ្យបើកឆាប់ឆាប់ទៅដើម្បីបើមិនចឹងទេពិបាកដូចមើលទៅដូចវេទនាណាមិនដឹងថាតើកន្លែងណាដូច្នេះចង់ឲ្យមានយើងការសោះស្រួលគ្នាដើម្បីបើកកន្លែងពហិយយើងធំវិញនឹងដើម្បីឲ្យពុទ្ធបរិស័ទយើងធ្វើបុណ្យបាទគ្រាន់តែប៉ុណ្្នឹងទេបាទសូមអរគុណនៃជាផ្សេងចង់ឲ្យមានកន្លែងដាក់សពដាក់អីបាទបាទបាទគឺយើងត្រូវការមែនទេពិបាកណាស់ដល់ឡូវកន្លែងមកវត្តមួយហ្នឹងគេថាចង្អៀតហើយគ្មានកន្លែងដាក់ផងយើងត្រូវមានការធ្វើបុណ្យដែរជារាល់ទឹកថ្ងៃសៅរ៍ថ្ងៃអាទិត្យចឹងយើងបានធ្វើបុណ្យប៉ុន្តែអត់អាចដាក់សពអីបានទេដាក់សពបានបាទហ្នឹងហើយសូមនេះនេះបងប្អូនបងសាទាំងអស់ជួយតែជុំជ្រែងបានវត្តយើងបើកឡើងវិញហើយនឹងបានកសាងយើងមានគម្រោងច្រើនណាស់បើសិនជាវិហារធំហ្នឹងវិហារធំនឹងបើកឡើងវិញត្រូវការជួសជុលអីអឺបើសិនយើងមើលទៅកាំងលើមិនសូវប្រមាណទេបើកាំងក្រោមបើជាជួសជុលច្រើនអញ្ចឹងបាទជួសជុលច្រើនហើយយើងត្រូវការអាប់ក្រេតច្រើនណាស់បើមិនដឹងថាអាប់ក្រេតយ៉ាងម៉េចបើយើងជាប់អត់បានមើលទៀតព្រោះឥឡូវជើងបាត់ចោលជិត1ឆ្នាំហើយហើយយើងមានរៀបចំឬមួយក៏សន្សំថវិកាដើម្បីនៅពេលដែលវិហារធំនឹងបើកឡើងគឺត្រូវជួសជុលភ្លាមហើយដើម្បីឲ្យបានប្រើប្រាស់ភ្លាមតែម្ដងបាទតោះនឹងយ៉ាតោះនឹងតែយើងទៅធ្វើដើម្បីឲ្យយើងចង់បានបើកវិញទៅលើត្រូវជួសជុលដើម្បីឲ្យតាមខូតរបស់គេខូតស៊េរីបើថាយើងមិនជួសជុលមិនពេកតាមខូតគេទេគេអត់ឲ្យបើកទេម្ល៉េះយើងទៅបាទអូខេអរគុណច្រើនបាទបាទចិនណាមានអីមានសារចុងក្រោយអើដើម្បីមានតែប៉ុណ្ណឹងឯងគឺមានតែសុំអញ្ជើញបងសាទាំងអស់ដើម្បីជួយជុំជ្រែងនេះជាកម្មវិធីដ៏ពិសេសណាគឺក្នុងមូលដ្ឋានពិបាកនឹងមានណាយើងមិនដាល់ឃើញមិនដាល់ជួបផងខ្ញុំក៏មិនដាល់បានជួបដែរឲ្យបានជុំជ្រែងចង់បានចង់ឃើញទស្សនភាពយ៉ាងម៉េចចង់មើលបាទយើងមិនដាល់បានឃើញតែនឹងអាចទៅរួចមិនរួចទេមិនទាន់នឹងដែរពីព្រោះយើងក៏គិតថានឹងចង់មានសយ៉ាំនឹងវៃហែអញ្ចឹងបាទហើយព្រះអង្គមកប្រចាំវត្តដែរនិមន្តមកអូខេបាទយើងនិមន្តព្រះអង្គចូលវត្តសូមអញ្ជើញដល់អស់លោកលោកស្រីទូសាជនពុទ្ធបរិស័ទនៅក្នុងទីក្រុងលោកវ៉ៃលនឹងសូមអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យអភិសេកព្រះចៅអធិការវត្តត្រៃរតនារាមនេះឲ្យបានច្រើនកកបាទសូមអរគុណច្រើនដោយសារពេលវេលាយើងឈានដល់ទីបញ្ចប់ហើយសូមអរគុណច្រើនហើយសម្រាប់ណាបាទកម្មវិធីទូរទស្សន៍សម្លេងខ្មែរអមេរិកបានឈានចូលដល់ទីបញ្ចប់ហើយយើងខ្ញុំបុគ្គលិកស្ម័គ្រចិត្តទាំងអស់សូមជម្រាបលាប្រិមិត្តមួយគ្រាសិនហើយយើងនឹងវិលមកជួបអស់លោកស្រីសាជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយបាទខ្ញុំបាទវ៉ែនវឌ្ឍនាសូមជម្រាបលាជម្រាបសួស្ដីបាទចិត្តបងឆ្នាំថ្មីណា